មហាសេនាបតីសង្គ្រាមមហាសេនាបតីសង្គ្រាមគឺជាមេតបដ៏ឆ្នើមមួយរូបក្នុងរាជព្រះបាទឧទយាទិត្យវរ្ម័នទី2ដែលសោយរាជចាប់ពីឆ្នាំ1050ដល់1066ព្រះអង្គគឺជាព្រះរាជបុត្រមួយអង្គក្នុងចំណោម2អង្គរបស់ព្រះបាទសូរ្យវរ្ម័នទី1ក្នុងពេលឡើងគ្រងរាជបន្តពីព្រះបិតាព្រះបាទឧទយាទិត្យវរ្ម័នទី2បានប្រោសព្រះរាជទានគោរមងារមហាសេនាបតីដល់លោកមេតបសង្គ្រាមដូនតាវងត្រកូលរបស់លោកគឺជាអ្នកបម្រើរាជការនិងកងទ័ពច្រើនចំនួនមកហើយដែរពលគឺតាំងពីរាជព្រះបាទជ័យវរ្ម័នទី2ដែលគ្រងរាជចាប់ពីឆ្នាំ802នោះមកម្លេះស្នាដៃឆ្នើមរបស់មហាសេនាបតីសង្គ្រាមគឺលោកបានដឹកនាំកងទ័ពទៅបង្ក្រាបការបះបោរដល់ទៅ3លើកឯណោះក្នុងរាជព្រះបាទឧទយាទិត្យវរ្ម័នទី2យោងតាមសិភៅប្រវត្តិសាស្ត្រខ្មែររបស់លោកសាស្ត្រាចារ្យត្រឹងងារបានដកស្រង់ខ្លឹមសារចេញពីសិលាចារឹកព្រះងោកដែលបានបញ្ជាក់ថាក្នុងរាជព្រះបាទឧទយាទិត្យវរ្ម័នទី2ព្រះអង្គបានជាប់រវល់ដោះស្រាយបញ្ហាជាច្រើនពាក់ព័ន្ធនឹងសន្តិសុខក្នុងចក្រភពខ្មែរដែលបណ្ដាលមកពីការបះបោរចំនួន3លើកបង្កដោយមេតបក្បត់និងក្រុមស្ដេចត្រាញ់ក្នុងតំបន់ការបះបោរលើកទី1កើតឡើងនៅភាគខាងត្បូងចក្រភពនៅអំឡុងឆ្នាំ1051ដែលបង្កដោយមរតាញឬមេដឹកនាំតំបន់ម្នាក់ឈ្មោះអរវិទ្យហរតៈដែលមានការគ្រប់គ្រងពីពួកចាមនៅរដ្ឋបុរីប៉ុនឌុរុងផងដែរការបះបោរនេះគឺទំនងជាមានគោលបំណងចង់ផ្ដាច់ទឹកដីនៅភាគខាងត្បូងហើយភ្ជាប់ទៅនឹងការគ្រប់គ្រងជាមួយរដ្ឋបុរីចាមនៅប៉ុនឌុរុងនោះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ត្រូវបង្ក្រាបឲ្យរៀបទៀបខ្ចាត់ខ្ចាយទៅវិញដោយមហាសេនាបតីសង្គ្រាមដែលបានលើកទ័ពចេញពីក្រុងយសោធរបុរៈឬក្រុងអង្គរតាមព្រះរាជអង្ការរបស់ព្រះបាទឧទយាទិត្យវរ្ម័នទី2ការបះបោរលើកទី2កើតឡើងនៅរដ្ឋចំណុះល្វៈបុរៈក្នុងអំឡុងពេលដែលស្ដេចភូមាព្រះចៅអនុរុទ្ធនៃចក្រភពបាកានបានចាត់ឲ្យព្រះរាជបុត្រនិងជាមេទ័ពរបស់ខ្លួននាមខ្យានសិទ្ធាចូលឈ្លានពានទីក្រុងសុធម្មវតីរបស់មនហើយក៏ធ្វើឲ្យជន់បះបោរកំវៅកើតគំនិតចង់ផ្ដាច់ខ្លួនពីចក្រភពខ្មែរដែរក៏បានដឹកនាំកម្លាំងងើបប្រឆាំងនឹងរាជការខ្មែរដោយមានជំនួយពីកងទ័ពភូមាដែលប្រចាំការនៅសុធម្មវតីផងកំវៅនិងស្ម័គ្របពពួកបានវាយកំទេចបដិមាទេពរបស់ខ្មែរអស់ជាច្រើនសិលាចារឹកខ្មែរកា1198ក៏បាននិយាយអំពីការជួសជុលបដិមាព្រះសិវលិង្គព្រះវិស្ណុនិងព្រះព្រហ្មឡើងវិញនៅស្រុកមត្ស្យទេសដែលត្រូវជន់ក្បត់កំវៅវាយកំទេចកាលពីអំឡុងពេលបះបោរលើកមុនត្រង់ព្រឹត្តិការណ៍សង្គ្រាមបង្ក្រាបការបះបោរនៅភាគខាងលិចនេះដែរត្រូវបានអ្នកប្រវត្តិសាស្ត្រចាត់ទុកថាជាសង្គ្រាមចែកព្រំដែនគ្នារវាងចក្រភពខ្មែរនាសម័យអង្គរនិងចក្រភពភូមានាសម័យបាកានតែយ៉ាងណាស្ដេចត្រាញ់ឈ្មោះកំវៅនោះក៏ត្រូវកងទ័ពខ្មែរក្រុងយសោធរបុរៈវាយឲ្យបាក់បោកទៅវិញក្រោមការដឹកនាំរបស់មហាសេនាបតីសង្គ្រាមដ៏ដែលការបះបោរលើកទី3កើតឡើងនៅក្រោយពេលព្រឹត្តិការណ៍បះបោរនៅល្វៈបុរៈបន្តិចដែលបង្កដោយស្ដេចត្រាញ់នាមជាយៈបរមេស្វរៈវរមៈដែលធ្លាប់បំពេញការងារជាមេកងបាញ់ព្រួយឲ្យរាជការក្រុងយសោធរបុរៈហើយក៏បានបង្កភាពវឹកវរនៅក្រុងសំភុបុរៈនៃខេត្តក្រចេះបច្ចុប្បន្ននេះបើយោងតាមខ្លឹមសាររបស់ក្រមបុរាណាចារ្យប៉ុន្តែយោងតាមសិភៅប្រវត្តិសាស្ត្រខ្មែររបស់លោកសាស្ត្រាចារ្យត្រឹងងារត្រង់ព្រឹត្តិការណ៍បះបោរលើកទី3នេះគឺបង្កើតដោយជនក្បត់2នាក់បងប្អូនម្នាក់ឈ្មោះស្លូតនិងម្នាក់ទៀតឈ្មោះសិទ្ធិការយៈដែលបានគប់គិតជាមួយមេតបក្បត់ម្នាក់ទៀតឈ្មោះសសន្តិភូវនៈយ៉ាងណាមិញពួកមេបះបោរទាំងនេះក៏ត្រូវបានបង្ក្រាបដោយមហាសេនាបតីសង្គ្រាមទៀតផងដែរសន្តិភាពក៏បានកើតមានឡើងវិញនៅទូទាំងចក្រភពខ្មែរក៏ប៉ុន្តែមានការរំខាននៅខាងព្រំដែនជាមួយរាជាណាចក្រចាមប៉ាដែលនឹងត្រូវដោះស្រាយនៅក្នុងរជ្ជកាលបន្ទាប់គឺក្នុងរជ្ជកាលព្រះបាទហរស័កវរ្ម័នទី3ដែលជាសម្ដេចព្រះអនុជរបស់ព្រះបាទឧទយាទិត្យវរ្ម័នទី2គូជំរាបថាចំពោះពាក្យមហាសេនាបតីគឺជាឋានន្តរនាមខ្ពស់បំផុតនៃមន្ត្រីទ័ពនាសម័យអង្គរហើយមិនងាយមានបុគ្គលណាទទួលបានគោរមងារនេះឡើយដោយយើងបានដឹងអំពីសមត្ថភាពដឹកនាំទ័ពនិងស្នាដៃជ័យជំនះរបស់មេទ័ពសង្គ្រាមស្រាប់ហើយដែរ។